ម៉ែជូតនឹងខាលខែណាបានលុយសងគេជូតមួយខាងជូតជាមួយនឹងខាងជូតខែនេះបានត្រូវទុកទៅលើខាណាក្នុងខែនេះមានលៀបហើយមើលក្នុងខែ8 9មើលអាចគាត់បានលុយមកខ្លះមិនមែនលៀងទេវិញរៀនបលៃស្នាយទៅឯងអាចបែកអញ្ចឹងបងប្អូនសុទិនចុះបើខ្ញុំរៀនបលៃការពីខ្លួនឯងបែកអត់បែកទេរៀនបលៃការពីខ្លួនឯងអត់បែកទេ 100% អត់បែកទេប៉ុន្តែពេលដែលបងប្អូនចាក់សារខ្លួនឯងស្អីក៏ចូលរួចដែរខ្ញុំលើកឲ្យគាត់ថាយើងសុំនិមន្តតស័ក3ដងអញ្ចឹងទៅនិមន្តតស័ក5កវតារតសមាសពុទ្ធស័កអញ្ចឹងទៅ3ដងហើយសពះម្ដងអញ្ចឹងទៅគេក៏អាចក្រាបសពះណាក្រាបសពះអញ្ចឹងទៅដល់ទៅពេលហើយបងប្អូនសូត្រពុទ្ធធាងចាក់ធម្មាងចាក់សំធាងចាក់ត្រូវហើយឬចាក់សោខ្លួនឯងកុំឲ្យគេធ្វើអំពើត្រូវហ៎អាហ្នឹងបិទមុខណាអាហ្នឹងបិទមុខណាបិទមុខអត់ឲ្យគេឃើញយើងទេហើយយើងលុដោអីយើងស្ងាត់ដែរនេះច្រឡំណាតោះតើបងប្អូនថាឧទាហរណ៍ពេលបងប្អូនសូត្រពុទ្ធធាងចាក់ធម្មាងចាក់សំធាងចាក់3ដងបងប្អូនទៅកន្លែងខ្លាចខ្មោចលងហើយឬខ្លាចជន់អំពើគេបងប្អូនសូត្រចិត្តស្អាតតើបងពេលមកវិញបងប្អូនអត់បានសូត្របលៃបើកវិញធម្មាងបើកសំធាងបើកណាពុទ្ធធាងបើកធម្មាងបើកសំធាងបើកតែមុននឹងសូត្រនោះដឹងតែមកតស័ក3ដងសិនបងប្អូនអត់បានសូត្របើកវិញណាជួយឆ្ងល់អាណាមើលឯងក៏មើលមិនសូវចូលណែមើលឯងមើលដូចបែបលក្ខណៈថាគ្រឿងខ្វៀងកុំឆ្ងល់យើងចាក់សោខ្លួនឯងហើយណាយើងចាក់សោខ្លួនឯងហើយអីដល់ទៅពេលយើងសូត្របើកហើយយើងត្រូវសូត្រមួយទៀតពុទ្ធាងកើតធម្មាងកើតសំខាងកើតកើតលៀបសការៈកើតលៀបកាត់ចៃកើតសរិសុស្ដីឲ្យទីច្រឡំណាទីថាចាក់សោខ្លួនឯងហើយអត់សូវបើកវិញណាខ្មោចក៏លងដែរតែរហូតឯងក៏សូវបានដែរពួកអ្នកខ្លះក៏មិនរកក៏មិនរកប្រាប់របៀបឲ្យបងប្អូនហ្នឹងហាក់គេប្រាប់មួយក៏ទុកក្បាច់មួយពេលដែលគេភីច្រើនអ្នកគេសូវដោះឧទាហរណ៍ហ្នឹងគេសូវដោះយើងគេថាជាឯងធ្វើពើគេហ្នឹងចាំខ្ញុំសូវដោះឲ្យហើយអញ្ចឹងហ្នឹងហែងទៅពេញរៀបតបាយមកមកលៀន50ម៉ឺនឬ2លាន50ម៉ឺនមកហើយឲ្យទិញអានេះមកផងឲ្យកំណត់ដល់2លាន50ម៉ឺនឬក៏1លាន50ម៉ឺនឬក៏1លានរៀលចឹងទៅគេប្រាប់យើងណាហើយដល់ពេលគេទៅយកទៅទិញផ្លែឈើទិញមន់ទិញអីមកឲ្យគេហើយគេកាច់ទៅយើងហើយគេចាំអត់សូត្របល័យហ្នឹងឲ្យយើងសូត្របាក់ឲ្យយើងវិញទាំងអស់គេអាចសូត្រនឹង108អាចាមានណា108ចប់ដើម្បីបាក់ជាងត្រឡប់មកវិញបាក់ជាងត្រឡប់មកឡើយហ្នឹងណាអញ្ចឹងអ្នកខ្លះគឺគាត់អត់ជុលទេហើយក៏ខ្ញុំអត់និយាយពីពាក់ព័ន្ធនឹងល្បិចគេរោស៊ីអីទេអានេះវាមិនល្បិចទេតែខ្ញុំនិយាយថាគេដើរនៅក្នុងផ្លូវហ្នឹងណាគេមិនបរៀនយើងឲ្យយើងទៅទុះត្រៃទេប៉ុន្តែគេអត់ត្រៃវិញទេប៉ុន្តែខ្ញុំដើរនៅក្នុងផ្លូវនេះខ្ញុំតែតែនិយាយថាចិនខ្សែប្រមាញ់សាសនាសតីវិជាដេលឆានៅក្នុងពុទ្ធសាសនាទាំងតែគ្រូផ្សេងៗយ៉ាងដែរហ៊ាននិយាយពីសាសនាហ្នឹងតែខ្ញុំនិយាយហើយនិយាយទៀតនិយាយសឹងរាល់ថ្ងៃនិយាយតបងប្អូនធុញថាស្ដាប់ម៉ែគ្រូនិយាយតែដែរធុញណាយ៉ាទៅមុខវិញប៉ុន្តែខ្ញុំចង់ដាស់សតិបងប្អូនថាអ្វីគួរជឿអ្វីដែលមិនគួរជឿអ្វីគួរធ្វើអ្វីដែលមិនគួរធ្វើនេះថាយល់វិញណា
យើងមិនមែនថាស្អីក៏យើងដឹងស្អីក៏យើងធ្វើទៅទាំងរងល់ទេត្រូវស្វែងជួយហើយដោយពីសមាញ់និយាយដល់ខែហ្នឹងខ្ញុំនិយាយក៏និយាយរឿងហ្នឹងខ្ញុំនិយាយភ្ជាប់ទៅរឿងសមាញ់អ្នកតាមដានវីដេអូខ្ញុំសមាញ់ចាំបានទេដែលខ្ញុំឲ្យស្ដាប់សំឡេងគាត់ផ្ញើមកគាត់ថាគាត់នៅក្បែរខ្លួនប្តីគាត់ប្តីគាត់ថាគាត់ធំលឹងស្អុយទៅហ៎ឲ្យទៅក្បែរខ្លួនប្តីគាត់គឺប្តីគាត់ស្រីថាគាត់ធំលឹងស្អុយហ៎ហើយនៅពេលដែលខ្ញុំកំពុងអាឡាយឃើញគាត់មករហូតខ្ញុំហ្មងទៅហ៎ឃើញគាត់មករហូតខ្ញុំអត់បើអត់ឃើញអាខុនសុយអូស្ត្រាលីទៅកាត់វីដេអូនោះភ្ជាប់មួយសម្លេងម៉ែនឹងភ្ជាប់មួយគ្នានៅពេលដែលគាត់មករហូតខ្ញុំហើយគាត់ជៀវខ្សែដៃវីដេអូឡើងដែលមានថ្មព្រលឹងមកគាត់ទៅក្នុងនោះគាត់ចាប់ផ្ដើមកាន់ខ្សែរបស់សេម៉ាដែលខ្ញុំសូមឲ្យគាត់ខ្ញុំមើលឃើញគាត់ញ៉ាំសាច់ឆ្កែខ្ញុំមើលឃើញគាត់ញ៉ាំសាច់ឆ្កែមកហើយខ្ញុំសួរគាត់ថាចែកបងម៉ៃមានស៊ីអាសាប់នោះហេគាត់ថាស៊ីអាសាប់គេស៊ីអាសាប់អ៊ូអ៊ូហ៎ឆ្កែហ៎ថាអត់ទេគាត់អត់អត់ព្រមគាត់អត់ស៊ីទេហើយនេះចែកពុំមួយជំនុំគេអត់ស៊ីសាច់ឆ្កែដែរហើយអ្នកដែលរៀនចែកពុំហើយគេចេះធัวអានក្នុងខ្លួនសត្វធំៗគេស៊ីវាខាតវាបាត់បង់អាផ្លាំងអំណាចនឹងញៀនមកគេវាបាត់ផ្លាំងអំណាចនឹងញៀនចា៎ដូចខ្ញុំអីគឺពួកអាសត្វអានឹងគឺខ្ញុំអត់ស៊ីមកអត់ទេខ្ញុំបានតែកពើកភ្លៀងស្អីស្អីតិចតួចចឹងតែពួកអានឹងគឺខ្ញុំអត់សល់គឺខ្ញុំហូបមកហូបបួសប៊ីចេងអីអត់ដាក់មកគឺណូឆ្ងាយអញ្ចឹងខ្ញុំត្រឡប់មកវិញខ្ញុំគួរថាបងបាយស៊ីអាសត្វនឹងអត់គាត់ថាអត់បានស៊ីទេធ្វើមិនគាត់និយាយថាគាត់មិនបាយស៊ីដែរហើយមិនពីសមនេះមកពីអ្នកថាឡើងគួយនឹក7 8ថ្ងៃនឹងຕົមស៊ីហើយ7 8ថ្ងៃពេលបងស៊ីហើយរយៈពេលប្រហែលជា 2 3ថ្ងៃបងនឹកសម័យឡើងវិញប្តីបងថាខ្លួនហូបស្អុយមកគាត់ថាដឹងស៊ីពេលណាទេដឹងទៅមកកន្លែង7 8ថ្ងៃមុនហ្នឹងគឺទៅមកកន្លែងទៅមកកន្លែងហ្នឹងគេកំពុងវងផឹកស៊ីអញ្ចឹងគាត់ក៏ចូលទៅជាមួយគេដែរក្នុងវងមកផឹកមួយគេហ្នឹងណាដល់វិញខ្ញុំថាចែមុនមួយថ្ងៃចូលទៅដល់វងផឹកស៊ីហ្នឹងគេខាត់តណៅបងមកមកកណ្ណាឯងពេលបងទៅដល់ណាដូចជាបងជិះម៉ូតូឬអីឯងរបស់នឹងខូចហើយគេហៅបងញ៉ាំនៅកន្លែងហ្នឹងមកជួបមកកណ្ណាសិនតែបងឯងអត់ខ្ញុំស៊ីកន្លែងហ្នឹងឯងបងឯងអត់ខ្ញុំស៊ីមកឯងទៅទៀតគាត់ថាគាត់បានជិះម៉ូតូឯងតែពិតជាមានមនុស្សខ្វាត់កណ្ណាគាត់មែនថាថ្ងៃស៊ីបាយគេអញសិនមើលហើយចាំទៅមុខទៀតណាខ្ញុំប្រាប់ថាគេកាក់កណ្ណាបងហើយគេឲ្យបងទៅដល់អាវងនៅបងចូលត្រូវចូលផឹកស៊ីអង្គុយហ្នឹងទេហេតុអីបានគេខ្វាក់តណាយើងគេថាគេហៅយើងស៊ីបាយផ្ទះនឹងហើយមកយើងអបអរគាត់ថាហូចមុខព្រួយគាត់តាំងពីដំបូងថាពេលគាត់ចេញទៅផ្ទះគាត់ត្រូវតែញ៉ាំបាយផ្ទះមួយទៀតនោះមិនមែនតែផ្ទះតែកណ្ដាលផ្លូវទៅដល់ផ្ទះមួយទៀតនោះទេអញ្ចឹងមិនខាត់ក៏ត្រូវទៅដល់ឡើយហ្នឹងអញ្ចឹងគាត់បដិសេធអាផ្ទះដែលគេកំពុងហៅគាត់ញ៉ាំបាយហ្នឹងដែរគាត់ទៅមុខតងខ្ញុំថាអាហ្នឹងមួយឯងខាត់លៀកមួយណាអញ្ចឹងពេលខ្ញុំនិយាយត្រូវបានពីចំណុចនេះបងទៅសង្ហើយឃើញនៅក្នុងវងហ្នឹងមកតែគេខ្លះហើយសັບដែលបងស៊ីហ្នឹងគឺឆ្កែ 100% ត្រូវបានគេសម្លាប់ម្ចាស់គេដាក់ប្រដាសាសັບហ្នឹងអត់ស្អាតទេសັບហ្នឹងខ្លួននេះក៏ខ្ជិចណាស់ខ្ញុំប្រៀបធៀបដូចឆ្កែខ្ញុំចឹងឆ្កែខ្ញុំនៅណាមកដល់តែខ្ញុំលើបាក់ជួយក្តោវាហូរឈាមរហូតអ្នកម៉មសុវិចពេទ្យក៏ឲ្យខ្ញុំចាក់ថ្នាំសម្លាប់វាដែរព្រោះក្តោវាហូរឈាមរហូតខ្ញុំវះកាត់វា2ដងហើយខ្ញុំវះកាត់វា2ដងហើយតែក្តោវាហូរឈាមគេហៅថាកើតអាជំងឺគេបងប្អូនខ្មែរយើងគេហៅគេស្វាយអីអញ្ចឹងចឹងហ្នឹងណាយើងនិយាយថា
មនុស្សវិញហៅថាស្វាយក្រាបស្វាយទុំស្វាយអីចឹងទៅខ្ញុំក៏មិនដឹងដែរនិយាយកាត់អាហ្នឹងដឹងខ្ញុំអត់ដឹងទេតែវាកាត់យកស្បែកមហារីកនឹងវាចេញហើយតែវានៅតែហូរឈាមកណ្ដាលឆ្កែហើយបើបងប្អូនឃើញពេលដែលខ្ញុំកោរោមចំដល់ម្ដងខ្លួនវាគិតមែនតែចេះតែដើរខ្លួនវាលៀកស្អីពេញខ្លួនបើយើងបានឃើញណាអញ្ចឹងខ្ញុំប្រៀបធៀបទៅគាត់វិញខ្ញុំប្រាប់ថាបងឆ្កែហ្នឹងណាគឺឆ្កែខ្មៅបងស៊ីឆ្កែខ្មៅហើយឆ្កែដែលជំងឺច្រើនណាអត់ចម្លែកទេតែពេលដែលបងស៊ីហើយខ្លួនបងធំខ្លឹងក្បែរប្តីបងអត់ត្រូវគុំគេទេហើយក៏បងអត់មានត្រូវអំពើគេដែរគឺបងត្រូវបដាសាមិនចាក់ឆ្កែដែលពួកវាចាក់ឆ្កែគេយកទៅស៊ីហើយអាចជំងឺនៅក្នុងឆ្កែហ្នឹងគឺវាពោពីងមកមនុស្សជុំវិញខ្លួនទាំងអស់ហើយតែអ្នកដែលបានស៊ីឆ្កែហ្នឹងគឺទៅធំខ្លឹងបងទៅចាំណាអ្វីដែលបងធ្វើបានបើអ្នកផ្សេងគេនឹងក៏បងណាបងអញត្រូវគុំគេហើយអើបងអញទៅមកធ្វើកាច់ហើយធ្វើនេះធ្វើនោះឲ្យតែបងតាមដានញោមបងពេញរបស់ញោមឲ្យកូនបងតាំងពីកូនបងមិននៅផ្ទះរត់ចោលផ្ទះរហូតដល់កូនបងមកផ្ទះវិញប្រើខ្សែករបស់ញោមប្រើអីបងញោមគឺខ្ញុំជឿថាគ្រួសារបងគឺជឿញោមខ្លាំងខ្ញុំក៏មិនដាច់ស៊ីកន្លងលើគេដែរអ្វីដែលបងធ្វើបានស្អែកធ្វើបាយមួយស្រាក់យកស្លាដកហើយនៅក្នុងនោះត្រូវតែមានអាកណាប់ពណ៌លឿងគេថាដូចស្មងលោកជាងពណ៌លឿងហ៎យកតែបាំងស្គាល់ឲ្យឆ្កែហ្នឹងទៅហើយបងស្គាល់មកខ្លួនបងខ្លួនបងលេងធូបខ្លាំងទៀតហើយពួកអាស្បៃពណ៌លឿងអាស្អាដូចស្មងលោកហ្នឹងវាតរុំលើស្បែកឆ្កែហ្នឹងវាលេងធូបខ្លាំងហើយអញ្ចឹងបងក៏អត់បានប្រកាសមួយវាដែរគាត់ថាគាត់ពិតជាដឹងមែនថាគាត់បានស៊ីអាសាច់ហ្នឹងហើយគាត់ប្រៀបធៀបដូចអ្នកណាចេះគេស្លគេដាក់គេដាក់អីគេដាក់អាសាច់ឆ្កែមួយសាច់ពីស្លចូលគ្នាហើយកន្លែងខ្លះគេធ្វើអាគោឡើងព្រំខ្លះគេដាក់សាច់គោជាមួយសាច់ជ្រូកមួយគ្នាមែនទេខ្ញុំក៏អត់ដឹងទៅប៉ decide ឬក៏ជឿក៏កម្រិតណាដែរតែឲ្យតែខ្ញុំដឹងគឺគាត់បានស៊ីវាអញ្ចឹងក៏ខ្ញុំក៏មិនមែនថាឲ្យគាត់មកធ្វើអីឡើយខ្ញុំដែរធ្វើម៉េចឲ្យគាត់ទៅល្អទៅអត់ធ្វើម៉េចឲ្យគាត់ដោះស្រាយជីវិតគាត់ទៅអ្វីដែលយើងអាចធ្វើបានក្នុងនាមជាគ្រូមិនមែនយើងអស់ទាញគេគេជឿនៅក្នុងផ្លូវលង្កត់ទេតែយើងត្រូវបញ្យល់ពាក់គាត់នាំផ្លូវគាត់ទៅដល់ផ្លូវព្រះពុទ្ធវិញដោយអ្នកខ្លះអញ្ចឹងត្រូវធ្វើអំពន់គេមិនបាច់គិតច្រើនទេទៅធ្វើបន់ឲ្យបានច្រើនទៅវត្តរាល់ថ្ងៃពួកអាសាត់អត់នឹងវាខ្លាចវត្តណាស់ខ្ញុំប្រាប់ទៅទោះតែមានវាទុំនៅលើខ្លួនយើងមានអំពើអីនៅក្នុងខ្លួនយើងណាគឺវាខ្លាចវត្តណាស់តែចូលដល់វត្តពុទ្ធគឺវិសាខ្លួនឯងទោះតែលោកនឹងមិនចេះបល័យលោកនឹងមិនបានស្រួយទឹកឲ្យយើងលោកនឹងមិនបានធ្វើអីក្នុងមិនក្រៅប៉ុន្តែសំឡេងនៃការសូត្រធម៌នៅក្នុងវត្តរាល់ថ្ងៃពោពេញនៃប្រសាទផលបានពួកអាសាក់នឹងរត់តែនេះវាអត់តោងយើងបានទេវាអត់តោងយើងបានទេឃើញទេឃើញនៅក្នុងវត្តច្រើនមានចៃដីទេឃើញនៅវត្តច្រើនមានចៃដីទេពួកនេះស្អាតពួកប្រភេទអស់ហ្នឹងនៅបានលោកតាតែរបស់នឹងគេមានធម៌មានអាដែរបាននៅក្នុងវត្តនឹងបានចេះសូត្រធម៌ដូចអ្នកខាងចឹងអាចារ្យស្ដាប់ដូនជីស្ដាប់អញ្ចឹងទៅគេអ្នកសំសិលស្រាប់អញ្ចឹងគេក្នុងវត្តគេសូត្របល័យគ្នាគេបានដោយអាណាមកកັບសម្ដាប់គ្នាអញ្ចឹងទៅងាប់ទៅវានៅក្នុងរបងវត្តវាដូចជាព្រេតដូចសូរកាយឯងវាចូលវត្តអត់រួចទេអញ្ចឹងខ្ញុំប្រៀបធៀបអ្នកដែលត្រូវអំពើអីគេអត់ជួយគេដល់ប្រវត្តិខ្លាំងអាសាទៅវត្តស្រោចទឹកចាអាសាទៅវត្តស្រោចទឹក
ទើបយើងបានផលទៅមិនបាច់មិនបាច់គិតច្រើនទេធ្វើតាមតែយើងគៀបទៅណាគ្មានអីល្អជាងពុទ្ធទេព្រោះពុទ្ធលោកត្រាស់ដឹងមួយចៃស្មានតែគ្រូទាំងអស់នឹងត្រាស់ដឹងមែនខ្ញុំត្រាស់ដឹងមែនបងប្អូនមកសួរខ្ញុំថាបងម៉ែខ្ញុំមានលៀបមានអីហ្នឹងខ្ញុំបានប្រាប់ទៅទេប៉ុន្តែខ្ញុំអត់តន់ត្រាស់ដឹងទេណាខ្ញុំមានត្រង់តាស់ដឹងទេគ្រូចិនសាក់ល្បីកម្រិតណាក៏ដោយស្រុកខ្មែរក៏ដោយក៏គ្មានណាមួយត្រាស់ដឹងដែរណាខ្ញុំនិយាយគ្នាអញ្ចឹងបងប្រាប់ឲ្យច្បាស់កុំជឿអីពេកដែលខ្វះបញ្ញាយើងសាក់គប់បណ្ឌិតយើងក៏ជាបណ្ឌិតដែរយើងសាក់គប់មនុស្សត្រូវយើងខ្លាចជាបណ្ឌិតសាក់គប់មនុស្សខុសយើងខ្លាចជាទណ្ឌិតណាដូចនឹងស្រឡាញ់មនុស្សខុសខ្លាចជាឃាតករតែអីស្ទើរជាទណ្ឌិតទៅនឹងតែជាអីនៅមិនទណ្ឌិតទេឃាតករណាអញ្ចឹងយើងមើលកុំចេះតែសាបគប់កុំចេះតែដើរចូលអើយអ្នកគ្រូជូតចង់ធ្វើផ្ទះតើបានដល់ទីធ្វើទៅមានអីឆុងឆ្នាំនឹងធ្វើបានតើហើយយើងដេញវេលារើសថ្ងៃរើសខែរើសអីត្រឹមត្រូវទៅធ្វើទៅនឹងដេញវេលាជាមួយគាត់កូនសិស្សខ្ញុំតើសួរគាត់ឲ្យហើយទៅម៉ែម៉ែមនុស្សស្រីឆ្នាំចនឹងឃើញតែបោកយកលុយមនុស្សប្រុសឆ្នាំឆ្លើរហូតតែពីរនាក់គាត់នឹងថ្ងៃមុខទៅជាយ៉ាងម៉េចដែរពីរនាក់ហ្នឹងបើសួរថាឲ្យបែកគ្នាហ្មងវាអត់តាមដាក់ជើងលេខបែកតោះនេះតោះដល់ឆ្នាំ2025ហ្មងបានឆ្លូវនឹងបានជួបគូគេប៉ិន2025គេដាក់គូគាត់របស់គេហើយអញ្ចឹងពុទ្ធចរហ្នឹងមកអោបកសោបយ៉ាងម៉េចក៏ដោយក៏ទៅអត់ជាប់ដែរព្រោះ2025ដល់ពេលវេលាគេជួបគូហ្នឹងមនុស្សយើងពេលខ្លះជួបគូចម្លងគូគាត់ចឹងបនអត់ដូចគ្នាទេអ្នកខ្លះគាត់សាំងតាក្រក់ចឹងគាត់មិនចង់ជួបមនុស្សធ្វើបនធ្វើអត់ការទេដូចអ្នកខ្លះធាត់ទៅសម្រាប់សัตว์ណាមកឲ្យនៅជាមួយមនុស្សសោតធម៌សមាធិនៅអត់ការទេគ្រូនៅការទេដូចយើងនិយាយសួរស្ដាប់ខាងយ៉ាងដូចដីខ្លះដែលយើងទៅនៅដីហ្នឹងវាធំក្លឹមឆ្អាតសัตว์ឆ្អាតការសម្រាប់សัตว์ហ្នឹងដីហ្នឹងចូលទៅនៅធំក្លឹមឈាមក្លឹមឆ្អាតសัตว์ណាមិនខុសអីពីមនុស្សយើងធ្លាប់ញ៉ាំសាច់ច្រើនបែកញឹសមកធំក្លិននៅក្នុងញឹសយើងឃើញអ្នកខ្លះធំក្លិនញឹសមកយើងឆ្អាពីអីវិសាគាត់ញ៉ាំរបស់ដែលមិននេះទៅវាបែកញឹសមកវាមកអូឆ្អាចាស់ទូទៅគាត់ដោះលាងសាប៊ូខ្លួនគាត់ប្រប៉ុណ្ណាគណៈធំក្លិនហ្នឹងដែរចាអញ្ចឹងដីប្រភេទខ្លះក៏ដូចគ្នាដែរដីខ្លះធំក្លិនឆ្អាឈាមឆ្អាការសម្លាប់មកអានឹងណាតែដីខ្លះចូលទៅស្ងាត់ចូលទៅធម្មតាដីប្រភេទអញ្ចឹងណាពេលដែលខ្ញុំដើរទិញដីធ្វើកន្លែងវិបស្សនាដីយើងខ្ញុំទិញ3កន្លែងណាក្លិនខុសគ្នាទាំង3បើក្លិននៅកន្លែងដីដាក់ធាតណាដែលខ្ញុំថាខ្ញុំប្រគេនឲ្យលោកដីនឹងទិញជិត20,000ដុល្លារតែលោកអត់ទទួលលើទូពេកលោកអត់យល់បានតែ1,500ជាងឯងបានតែ1,000ការ៉េជាងអញ្ចឹងពេលដែលយើងចូលទៅដីហ្នឹងអត់ធំក្លិនឆ្អាតសัตว์ទេប៉ុន្តែធំក្លិនបែបលក្ខណៈថាដូចពពុះទឹកក្លិនពពុះទឹកក្លិនចំហាយមកដីប្រភេទហ្នឹងណាគឺមានបាក់ដងគឺប៉ះបន្ទាប់មកទៀតចាំដីទី1ដែលខ្ញុំទិញដំបូងដីហ្នឹងចូលទៅរបៀបដីហ្នឹងមានអត្ថានដីហ្នឹងចូលទៅមានអារម្មណ៍ថាដីនឹង
អឺវាមិនស្ងួតទេតែដីនោះមានអំណាចម្យ៉ាងដែលមកគ្របហ្មងហ៎មានអំណាចមកគ្របយើងហ៎ដែលធ្វើឲ្យយើងមានអារម្មណ៍ថាវាមិនមែនមុនគេហៅថាមិនមែនមុនត្រាមកសុខចិត្តយើងជាមុនអធំទេតែជាមុនម្យ៉ាងដែលមកបញ្ជាក់ថាដីនោះដីយើងមានអំណាចដីយើងកាចដីដែលមានម្ចាស់គេរងចាំម្ចាស់គេមកទិញមកយកហ៎របៀបបែបហ្នឹងដល់តដីទី3ដែលខ្ញុំទិញបានរាល់ថ្ងៃខ្ញុំទៅចាក់ដីថ្ងៃមុនជាង 20,000 ហ្នឹងឯងដីហ្នឹងពេលដែលយើងចូលទៅមានអារម្មណ៍ថាយើងមានសំណើមចិត្តគឺដីតដីស្ងួតក៏ដោយប៉ុន្តែពេលយើងជាប់នៅដីហ្នឹងមានអារម្មណ៍ថាដីហ្នឹងមានសំណើមដីហ្នឹងតិចដីហ្នឹងចូលទៅមានអារម្មណ៍ថាមនុស្សគ្រប់គ្នានឹងតិចនៅពេលដែលទទួលបានកសោផលបានឬមកបំពេញកសោរបស់ខ្លួនឯងនៅកន្លែងហ្នឹងអញ្ចឹងបានខ្ញុំសម្រេចចិត្តថាទិញដីហ្នឹងហើយរោ4ម្ចាស់ដីឡើយហ្នឹង4ម្ចាស់មកតែទិញមកបានពេញជ្រុងប៉ុណ្ណោះគឺ4ម្ចាស់មិនមែនមកម្ចាស់4ម្ចាស់មកបានពេញជ្រុងដីមហាហ្នឹងតែនៅតែតូចអញ្ចឹងនៅតែតូចដីខ្លះគឺយើងចូលទៅគឺវាប្រភេទដីវាអត់ខុសគ្នាតែពេលដែលចំហាយចេញមកគឺវាខុសគ្នាយើងមកទៅស្ងួតដូចគ្នាទេតែដល់ពេលចំហាយចេញមកវាមិនស្ងួតទេ